តើបងបានកត់សម្គាល់ទេថា អ្នកមានកាន់តែមានទៅទៅហើយបង បងធ្វើការខ្លាំងជាងពួកគេ បងឧស្សាហ៍ព្យាយាមជាងពួកគេប៉ុន្តែបង នៅតែជាប់គាំងវាមិនមែនថាពួកគេឆ្លាតជាងបងទេពួកគេដឹងរឿង7យ៉ាង ដែលបងមិនដឹង នេះជារបៀបដែលបងរស់នៅរាល់ព្រឹកបងបើកទូរស័ព្ទរបស់បង រំកែមើល Facebook បុរសកអួតអំពីការទិញដីថ្មីបុរសខអួតអំពីការបើកក្រុមហ៊ុនបុរសគោអួតអំពីការធ្វើដំណើរទៅប្រទេសថៃជាមួយក្រុមគ្រួសាររបស់គាត់បងកំពុងអង្គុយលើម៉ូតូរបស់បងទៅធ្វើការហើយបងគ្របដណ្ដប់ដោយធូលីដីមិនដឹងថាបងនឹងយកលុយពីណាសម្រាប់ថ្លៃសិក្សាកូនរបស់បងនៅខែនេះបងបានអានអំពីការចាប់ផ្ដើមអាជីវកម្មដ៏ជោគជ័យរបស់នរណាម្នាក់វាមានអារម្មណ៍ដូចជាពិភពលោកផ្សេងមិនមែនជាពិភពលោកផ្ទាល់ខ្លួនរបស់បងទេបងបានអានអំពីការវិនិយោគរបស់នរណាម្នាក់ដែលកើនឡើង3ដងនៃប្រាក់ចំណេញបងមិនយល់ពីរបៀបដែលពួកគេបានធ្វើវាទេបងគ្រាន់តែដឹងពីរបៀបធ្វើការឲ្យអ្នកដទៃដោយប្ដូរម៉ោងសម្រាប់ប្រាក់បងមានអារម្មណ៍ថាពិភពលោកកំពុងរីកចម្រើនបងឈួរស្ងៀមហើយមើលបងកាន់តែមើលបងកាន់តែមានអារម្មណ៍អាក្រក់ ប៉ុន្តែមានអាចកំបាំងមួយ អ្នកមានមិនដែលប្រាប់ទេខ្ញុំនឹងប្រាប់បង ស្ដាប់ដោយប្រុងប្រយ័ត្ន អ្នកមានពួកគេមិនឆ្លាតជាងបងទេ ពួកគេមិនឧស្សាហ៍ព្យាយាមជាងបងទេ ពួកគេគ្រាន់តែដឹងគំរូមួយហៅថា 7S គោលការណ៍ទាំងអំពីដែលអ្នកមានទាំងអស់នៅក្នុងពិភពលោកកំពុងអនុវត្ត បងមិនដឹងទេ នោះហើយជាភាពខុសគ្នាទាំងស្រុងដំណឹងល្អគោលការណ៍ទាំងបរនេះមិនមែនជាអ្វីដែលមានតែអ្នកប្រាជ្ញទេដែលយល់បុរសធម្មតាដែលរកចំណូលបាន200 300ដុល្លារអាចអនុវត្តគោលការណ៍នីមួយនីមួយបានគ្រាន់តែដឹងថាគោលការណ៍ទាំងពីរនោះជាអ្វីហើយបងចាប់ផ្ដើមរត់លែងឈរស្ងៀមទៀតហើយ ទោះបីបងត្រូវដេកមិនគ្រប់គ្រាន់ពេញមួយយប់ក៏ដោយក៏ត្រូវអានសៀវភៅនេះឲ្យចប់ដែលមានចំណងជើងថាលុយបង្កើតលុយបងមិនអាន បងនឹងនៅតែកន្លែងដដែលសៀវភៅនេះវាយចំ3ចំណុចឈឺចាប់បំផុតរបស់មនុស្សក្រីក្រ ទី1អំពីលុយសៀវភៅនេះបង្ហាញមូលហេតុពិតដែលបងធ្វើការលំបាកតែសល់តិចបងកំពុងលក់កម្លាំងមិនបានសាងសង់ប្រព័ន្ធអ្នកមានមិនធ្វើច្រើនជាងបងទេ ពួកគេធ្វើខុសពីបង ទី2អំពីគ្រួសារបងដឹងទេ បើថ្ងៃស្អែកបងបាត់ទៅ គ្រួសារបងអាចរស់បានប្រមាណថ្ងៃជាមួយប្រាក់សន្សំរបស់បងសៀវភៅនេះបង្ហាញបងពីរបៀបបង្កើតចំណូលសកម្មភាពដើម្បីបើបងឈឺ3ខែគ្រួសារនៅតែមានប្រាក់ចំណាយទី3អំពីការការពារសៀវភៅនេះបង្ហាញអន្ទាក់ហិរញ្ញវត្ថុ7ប្រភេទដែលនៅជុំវិញបងរាល់ថ្ងៃកម្ចីតាមអនឡាញកាតឥណទានបងរំលោះលេងហ៊ុនបោកប្រាស់ជាប់មួយអាចធ្វើឲ្យបាត់5ឆ្នាំនៃជីវិតការងារ ប៉ុន្តែនោះមិនទាន់ចប់ទេផ្នែកបន្ទាប់អាចធ្វើឲ្យបងភ្ញាក់ផ្អើល។